ំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានដោយអោស្រីពេជ្រលោកហ៊ុនសែនថាអ្នកចំនួនថ្មីមិនមែនជាស្រីកញ្ជើធ្លុះទេចាប់ពីឆ្នាំ1996កម្ពុជាទទួលបានវត្ថុបុរាណខ្មែរពីបរទេសចំនួន1098អ្នកនាំពាក្យថាដំណឹងរដ្ឋប្រហារដឹកនាំដោយលោកទាបាញ់និងលោកទាសីហាជារឿងខ្លាំងខ្លាយមនុស្ស3នាក់ស្លាប់និង3អ្នកទៀតកំពុងដេកពេទ្យដោយសារពុលស្រាសនៅខេត្តតាកែវសាលាឧទ្ធរភ្នំពេញប្រកាសសាលដីកាសម្រេចឲ្យប្រធានសហជីពរោងចក្រ Wing Star Su រួចផុតពីបទចោទប្រកាន់ក្រោយចាប់ឃុំខ្លួនរយៈពេល6ខែសាភីអ៊ុយក្រែនផ្ដល់សច្ចាប័នភ្ជាប់ប្រទេសទៅ ICC ក្នុងក្តីសង្ឃឹមនាំរុស្ស៊ីទៅកាត់ទោសបក្សជនប្រធានាធិបតីអាមេរិកបង្ហាញកម្មវិធីនយោបាយសេដ្ឋកិច្ចផ្ទុយគ្នាស្រឡះនៅរុស្ស៊ីលោកពូទីនទទួលជួបនាយករដ្ឋមន្ត្រីចិនអូស្ត្រាលីប្រកាសសាងសង់មជ្ឈមណ្ឌលសូឡាធំជាងគេបង្អស់នៅលើពិភពលោកលោកហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជាបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី22សីហានេះថាទ្រឹស្ដីត្រូវលោតទៅក្នុងទឹកទើបចេះហែលទឹកនៅតែជាទ្រឹស្ដីត្រឹមត្រូវរីឯទ្រឹស្ដីក្មេងមានកម្លាំងចាស់ស្គាល់ផ្លូវហាក់លែងស្របជាមួយសភាពការបច្ចុប្បន្នដូច្នេះលោកអាចកែទៅជាក្មេងមានកម្លាំងនិងស្គាល់ផ្លូវឯចាស់មានបទពិសោធន៍អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបានលើកទ្រឹស្ដីមកបង្ហាញយ៉ាងដូច្នេះគឺចំពេលដែលរដ្ឋាភិបាលថ្មីដែលដឹកនាំដោយលោកហ៊ុនម៉ាណែតជាកូនប្រុសនិងជាអ្នកបន្តវេនរបស់គណបកប្រជាជនចេញដំណើរបានរយៈពេល1ឆ្នាំគត់ញឹមសុផលរីកាក្រោយការចេញដំណើររបស់អ្នកបន្តវេនគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតលោកហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនបានសរសេរថានៅថ្ងៃទី22ខែសីហាឆ្នាំ2024នេះជាខួប1ឆ្នាំនៃថ្ងៃដែលជំនាន់ថ្មីចាប់ផ្ដើមកាច់ចង្កូតនាវាកម្ពុជាជាមួយការចាកចេញរបស់អ៊ុយ90អ៊ុយ80និងអ៊ុយ70ដែលសម្ដៅដល់អ្នកមានអាយុជាង80ជាង70និងជិត70លោកហ៊ុនសែនបានកត់សម្គាល់ថាជំនាន់ថ្មីបានដឹកនាំយ៉ាងស្វាហាប់នឹងការទទួលខុសត្រូវដោយលោកលើកយកចំណុចគន្លឹះចំនួន4មកបង្ហាញចំណុចទាំង4នោះរួមមានទី1គឺការរក្សាបាននូវសន្តិភាពស្ថិរភាពនយោបាយនិងសន្តិសុខសណ្ដាប់ធ្នាប់សង្គមទី2ការរក្សាបានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទប់ស្កាត់បានអតិផរណារក្សាបានកម្លាំងទិញនៃប្រាក់រៀលទី3ការរក្សាបាននូវកំណើនសេដ្ឋកិច្ចទោះបីសេដ្ឋកិច្ចតំបន់និងសកលលោកជួបការលំបាកក៏ដោយនិងទី4គឺប្រាក់ចំណូលជាតិរក្សាបានល្អពិសេសសាច់ប្រាក់នៅរតនគិរីជាតិសម្រាប់ចំណាយចរន្តមិនមានការថយចុះបើទោះជាការចំណាយកើនឡើងដោយការដំឡើងបៀវ័ន្តនិងការចំណាយសម្រាប់ជួយប្រជាជនក៏ដោយលោកហ៊ុនសែនបញ្ជាក់ត្រង់ចំណុចចុងក្រោយនេះថាតាមបទពិសោធន៍របស់លោកសាច់ប្រាក់សម្រាប់បើកបៀវ័ន្តនិងចំណាយចរន្តផ្សេងទៀតសំខាន់ណាស់សម្រាប់រដ្ឋាភិបាលប្រទេសមួយបតាមលោកហ៊ុនសែនរូបលោកនិងថ្នាក់ដឹកនាំផ្សេងទៀតបានចាកចេញដោយបន្សល់ទុកឲ្យជំនាន់ថ្មីនៅសាច់ប្រាក់គ្រប់គ្រាន់ប្រើប្រាស់ច្រើនខែហើយជំនាន់ថ្មីក៏មិនមែនជាស្រីកញ្ជើធ្លុះនោះឡើយពួកគេខិតខំប្រមូលចំណូលដើម្បីបំរើឲ្យការចំណាយដែលចេះតែកើនឡើងនិងរក្សាបាននៅសាច់ប្រាក់ក្នុងរតនគារមិនឲ្យថយចុះអតីតនាយករដ្ឋមន្ត្រីរូបនេះរំលឹកថាលោកដាក់អម្រែកចុះ
បន្ទាប់ពីបំពេញការងារខាងនីតិប្រតិបត្តិជាង44ឆ្នាំក្នុងនោះកាន់មុខតំណែងជានាយករដ្ឋមន្ត្រីជាង38ឆ្នាំគឺសមល្មមដើម្បីរក្សាសុខភាពក្នុងវ័យ72ឆ្នាំលោកបន្ថែមថាពាក្យក្មេងមានកម្លាំងចាស់ស្គាល់ផ្លូវល្មមដូចចេញហើយក៏ព្រោះថាមនុស្សចាស់ខ្លះដូចជាមានក្រុមប្រជាជ្រុលនិយមនាំក្មេងវង្វេងផ្លូវរហូតទោះយ៉ាងណាអ្នកតាមដានសង្គមនិងនយោបាយមួយចំនួនធ្លាប់បាននិយាយប្រាប់បទសុបរង្គជាបន្តបន្ទាប់ថាក្រុមអ្នកនយោបាយបន្តវេននៅមានការខ្វះខាតដោយមានការកត់សម្គាល់ថាបានប្រើវោហារស័ព្ទច្រើនជាងការធ្វើសកម្មភាពនិងដោះស្រាយមិនចំបញ្ហាដែលបានកើតឡើងក្នុងពិធីទទួលវត្ថុបុរាណខ្មែរពីសហរដ្ឋអាមេរិកនៅថ្ងៃទី22សីហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបាននិយាយថាកម្ពុជាទទួលបានវត្ថុបុរាណដែលគេបានលួចនិងជួញដូរលក់នៅបរទេសសរុបចំនួន1098ក្នុងរយៈពេល28ឆ្នាំចុងក្រោយនេះបើតាមប្រមុខរដ្ឋាភិបាលលោកហ៊ុនម៉ាណែតវត្ថុបុរាណដែលទទួលបានមកវិញនៅពេលនេះគឺជាមរតកវប្បធម៌ជាតិដ៏មានតម្លៃពុំអាចកាត់ថ្លៃបានចំពោះប្រជាជនកម្ពុជាគិតចាប់តាំងពីឆ្នាំ1996រហូតដល់ខែកក្កដាឆ្នាំ2024នេះកម្ពុជាទទួលបានវត្ថុបុរាណខ្មែរសរុបចំនួន1098ពីប្រទេសចំនួន15រួមមានសហរដ្ឋអាមេរិកបារាំងអូស្ត្រាលីអង់គ្លេសចិននិងថៃជាដើមនេះបើតាមការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក្នុងពិធីទទួលវត្ថុបុរាណខ្មែរពីសហរដ្ឋអាមេរិកនៅថ្ងៃទី22សីហានេះក្នុងចំណោមវត្ថុបុរាណសរុបដែលកម្ពុជាទទួលបានពីបរទេសវិញមាន571វត្ថុបុរាណដែលសប្បុរសជនបានប្រគល់មកឲ្យវិញចំណែកវត្ថុបុរាណចំនួន527ប្រគល់ដោយរដ្ឋាភិបាលឬស្ថាប័ននានាលោកហ៊ុនម៉ាណែតមិនបានបញ្ជាក់ថាក្នុងចំណោមវត្ថុបុរាណសរុបជាង1000នោះមានរូបចម្លាក់ប៉ុន្មាននិងគ្រឿងអលង្ការបុរាណខ្មែរប៉ុន្មាននោះទេនៅថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីកម្ពុជាចាត់ទុកការប្រគល់វត្ថុបុរាណខ្មែរមកកម្ពុជាដែលជាម្ចាស់ដើមវិញថាជាកាយវិការគួរឲ្យគោរពប្រកបដោយក្រមសីលធម៌និងជាការចូលរួមលើកតម្លៃវប្បធម៌នៃជាតិសាសន៍ខ្មែរនិងការពារសម្បត្តិបេតិកភណ្ឌវប្បធម៌របស់មនុស្សជាតិចំពោះលោកហ៊ុនម៉ាណែតវត្ថុបុរាណដែលទទួលបានមកវិញនៅពេលនេះគឺជាមរតកវប្បធម៌ជាតិដ៏មានតម្លៃពុំអាចកាត់ថ្លៃបានសម្រាប់ប្រជាជនកម្ពុជាដូច្នេះលោកនៅតែទទូចសូមឲ្យសារមន្ទីរស្ថាប័ននានានិងអ្នករក្សាទុកវត្ថុបុរាណខ្មែរនៅបរទេសបន្តប្រគល់វត្ថុបុរាណរបស់ខ្មែរទាំងអស់ដោយស្ម័គ្រចិត្តមកឲ្យកម្ពុជាវិញលោកស្រីភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាការស្រាវជ្រាវការចរចានិងការទាមទារយកមកវិញនៅសម្បត្តិវប្បធម៌ខ្មែរដែលគេបានលួចនាំយកចេញខុសច្បាប់ទៅក្រៅប្រទេសនេះគឺជាការងារដ៏ស្មុគស្មាញប៉ុន្តែយ៉ាងណាក៏ដោយក្នុងរយៈពេល5ឆ្នាំចុងក្រោយលោកស្រីភឿងសកុណាបញ្ជាក់ថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានទាមទារនិងចរចាទាមទារយកវត្ថុបុរាណខ្មែរសំខាន់ៗមកវិញប្រមាណ297ដែលជាចំនួនដ៏ច្រើនបំផុតគូជ្រាបថានៅថ្ងៃទី22សីហានេះរដ្ឋាភិបាលកម្ពុជាបានធ្វើពិធីអបអរទទួលស្វាគមន៍វត្ថុបុរាណចំនួន71រូបពីសហរដ្ឋអាមេរិកដែល14រូបមកពីសារមន្ទីរអាមេរិកមេត្រូប៉ូលីតាំងនិង57រូបទៀតមកពីអ្នកប្រមូលសមុចៃឯកជននានាក្នុងនោះមានបដិមាទេព2អង្គដែលគេបានលួចយកចេញដោយខុសច្បាប់ពីប្រាសាទចិនស្ថិតនៅក្នុងក្រុមប្រាសាទកោះកេរអតីតរាជធានីខ្មែរក្នុងសតវត្សរ៍ទី10នៃគ្រិស្តសករាជបដិមាទេ
ពដែលត្រូវបានគេលួចយកចេញពីកម្ពុជានេះមានសរុប9អង្គក្នុងនោះ8អង្គត្រូវបានគេបញ្ជូនមកឲ្យកម្ពុជាវិញជាបន្តបន្ទាប់តាំងពីឆ្នាំ2013មកទន្ទឹមនឹងការស្វាគមន៍ទទួលវត្ថុបុរាណខ្មែរពីសហរដ្ឋអាមេរិកពេលនេះក្រសួងវប្បធម៌បានអះអាងថាកំពុងរៀបចំនីតិវិធីចាត់ចែងដឹកជញ្ជូនវត្ថុបុរាណខ្មែរចំនួន76រូបបន្ថែមទៀតពីចក្រភពអង់គ្លេសដែលជាអំណោយពីគ្រួសាររបស់ឈ្មួញជួញដូរវត្ថុបុរាណដ៏ល្បីឈ្មោះលោក Douglas Latchford នៅថ្ងៃទី22សីហានេះអ្នកនាំពាក្យក្រសួងការពារជាតិបានចេញមកបញ្ជាក់ថាថ្នាក់ដឹកនាំក្រសួងការពារជាតិមិនបានធ្វើរដ្ឋប្រហារដើម្បីទម្លាក់រដ្ឋាភិបាលស្របច្បាប់នោះឡើយការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងការពារជាតិដូចនេះបន្ទាប់ពីមានឃ្លីបវីដេអូមួយនិយាយជាភាសាចិនបានបង្ហោះផ្សាយថាលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនិងលោកទៀបាញ់អតីតរដ្ឋមន្ត្រីក្រសួងការពារជាតិរួមទាំងថ្នាក់ដឹកនាំក្រសួងនេះបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតញឹមសុផលរាយការណ៍លោកស្រីឧត្តមសេនីយ៍ឯកម៉ាលីសុជាតាអ្នកនាំពាក្យក្រសួងការពារជាតិបានថ្លែងថាក្រសួងការពារជាតិបដិសេធយ៉ាងដាច់អហង្ការចំពោះឃ្លីបវីដេអូជាភាសាចិនដែលបានផ្សព្វផ្សាយព័ត៌មានមិនពិតថាមានការដឹកនាំធ្វើរដ្ឋប្រហារដោយលោកទៀបាញ់ឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងលោកទៀសីហារដ្ឋមន្ត្រីក្រសួងការពារជាតិតាមលោកស្រីម៉ាលីសុជាតាវីដេអូជាភាសាចិនដែលផ្សាយព័ត៌មានមិនពិតនោះបានលើកឡើងថាលោកទៀបាញ់និងលោកទៀសីហាព្រមទាំងថ្នាក់ដឹកនាំកងទ័ពជាតិបានដឹកនាំកងទ័ពធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលបច្ចុប្បន្នហើយបានសម្រុកចូលទីស្តីការគណៈរដ្ឋមន្ត្រីចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងសម្រុកចូលគេហដ្ឋានចាប់លោកហ៊ុនសែនដែលជាប្រធានព្រឹទ្ធសភាក្រសួងការពារជាតិបានចាត់ទុកឃ្លីបវីដេអូនេះថាជាការចោទប្រកាន់ទាំងកំរោលដោយគ្មានភស្តុតាងមកលើថ្នាក់ដឹកនាំកងយុទ្ធពលខេមរភូមិន្ទដែលជានិច្ចកាលស្មោះត្រង់ដាច់ខាតចំពោះរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញមកពីការបោះឆ្នោតនិងប្រកាន់ជំហររឹងមាំឥតងាករេក្នុងការការពារជាតិសាសនាព្រះមហាក្សត្រនិងរដ្ឋធម្មនុញ្ញនេះបើតាមលោកស្រីសុជាតាឆ្លើយតបទៅនឹងព័ត៌មានមិនពិតនេះអ្នកនាំពាក្យក្រសួងការពារជាតិបានអះអាងថាក្រសួងនឹងចាត់វិធានការគ្រប់បែបយ៉ាងដើម្បីនាំខ្លួនក្រុមជ្រុលនិយមនិងអ្នកពាក់ព័ន្ធឲ្យមកទទួលខុសត្រូវចំពោះមុខច្បាប់ជាដាច់ខាតសូមរំលឹកថាចាប់តាំងពីនយោបាយកម្ពុជាឡើងកម្ដៅជុំវិញបញ្ហា CLV និងក្រោយពេលបាតុករបង់ក្លាដេសបណ្ដឹងនាយករដ្ឋមន្ត្រីចេញពីតំណែងកាលពីពេលថ្មីៗនេះនៅប្រទេសកម្ពុជាក៏ចាប់លេចចេញនៅព័ត៌មានមួយចំនួនដែលរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាជាព័ត៌មានមិនពិតដូចជាករណីបំផុសពីការបែកបាក់ផ្ទៃក្នុងគណៈបកប្រជាជនរវាងគ្រួសារលោកសខេងនិងគ្រួសារលោកហ៊ុនសែនជាដើមក្រសួងសុខាភិបាលកម្ពុជាបានប្រកាសឲ្យដឹងនៅថ្ងៃទី21សីហាម្សិលមិញនេះថាមានមនុស្ស3នាក់បានស្លាប់ជាបន្តបន្ទាប់ខណៈ3នាក់ទៀតកំពុងទទួលការព្យាបាលនៅមន្ទីរពេទ្យដោយសារការពុលស្រាថ្នាំនៅក្នុងស្រុកត្រាងខេត្តតាកែវតាមលទ្ធផលតេស្តនិងវិភាគសំណាក់ស្រាថ្នាំដែលពលរដ្ឋក្នុងខេត្តតាកែវបានផឹកកាលពីថ្ងៃទី16សីហានោះមានផ្ទុកសារធាតុមេតានុលកម្រិតដល់ទៅ 15% ដែលធ្វើឲ្យពលស្លាប់ខណៈជាទូទៅកម្រិតមេតានុលមិនពុលគឺមិនត្រូវលើសពី 0.1% ឡើយគួរដឹងថាករណីពុលស្រាថ្នាំឬស្រាសកើតមានឡើងនៅតាមទីជនបទស្រុកខ្មែរជារឿយៗរបាយការណ៍ក្រសួងសុខាភិបាលកម្ពុជាឲ្យដឹងថាចាប់តាំងពីឆ្នាំ2020ដល់ឆ្នាំ2024ករណីពុលស្រាសឬស្រាថ្នាំមានសរុបចំនួន517នាក់ក្នុងនោះស្លាប់89នាក់
ក្រសួងសុខាភិបាលតែងតាំងពីវនីយឲ្យប្រជាពលរដ្ឋកុំពិសាស្រាសស្រាថ្នាំណាដែលរៀបចំគ្មានបច្ចេកទេសត្រឹមត្រូវដើម្បីជៀសផុតពីការពុលហើយនឹងបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតថែមទៀតនៅព្រឹកថ្ងៃទី22សីហានេះស្លាវតោភ្នំពេញបានប្រកាសសាលដីកាសម្រាប់ឲ្យលោកជាច័ន្ទប្រធានសហជីពមូលដ្ឋានក្នុងរោងចក្រ Wing Stasu របស់សហព័ន្ធសហជីពកម្ពុជារួចផុតពីការចោទប្រកាន់នេះបើតាមការដឹងពីអង្គការ Liga do និងថាលោកជាច័ន្ទត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីល្ងាចថ្ងៃទី19សីហាដោយសាតិការនៅវត្តទុះពន្ធនាគារ6ខែត្រូវបានបញ្ចប់គួររំលឹកថាលោកជាច័ន្ទត្រូវបានសាលាដំបងខេត្តកំពង់ស្ពឺផ្តន្ទាទៀតទោះចោតពីបទសំគំនិតក្នុងអំពើលួចកាលពីខែកុម្ភៈឆ្នាំ2024តុលាការបានផ្តន្ទាទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល1ឆ្នាំតែអនុវត្តទោស6ខែនិងទោសដែលនៅសេសសល់ត្រូវព្យួរងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញសភាអ៊ុយក្រែនកាលពីថ្ងៃពុធទី21សីហាបោះឆ្នោតផ្តល់សច្ចាប័នទៅលើលក្ខន្តិកៈក្រុងរ៉ូមដែលជាមូលដ្ឋានគ្រឹះបង្កើតតុលាការព្រហ្មទណ្ឌអន្តរជាតិអ៊ុយក្រែនសម្រេចភ្ជាប់ខ្លួនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិក្នុងគោលដៅតែមួយគត់គឺធ្វើឲ្យរុស្ស៊ីកាន់តែឯកោនៅលើឆាកអន្តរជាតិហើយនឹងអាចប្រឈមនឹងការកាត់ទោសនៅក្នុងបទឧក្រិដ្ឋកម្មសង្គ្រាមប្រព្រឹត្តក្នុងទឹកដីអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនស្វាគមន៍ការបោះជំហានជាប្រវត្តិសាស្ត្ររបស់អ៊ុយក្រែនប៉ុន្តែសមាជិកសភាមកពីគណបកប្រឆាំងបារម្ភខ្លាចថាដោយសារសង្គ្រាមសព្វថ្ងៃកងទ័ពអ៊ុយក្រែនក៏នឹងអាចជាប់ក្នុងសំណាញ់របស់តុលាការព្រហ្មទណ្ឌអន្តរជាតិជាងបុផារីកានៅទីបំផុតទៅសភាអ៊ុយក្រែនបានបោះឆ្នោតយល់ព្រមផ្ដល់សច្ចាប័នភ្ជាប់ប្រទេសទៅនឹងតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ជាមួយនឹងសម្លេងគាំទ្រភាគច្រើនចំនួន281បើតាមសមាជិកសភាមកពីគណៈបកប្រធានាធិបតីការផ្ដល់សច្ចាប័នទៅលើលក្ខន្តិកៈក្រុងរ៉ូមពីខាងភាគីអ៊ុយក្រែននេះគឺនឹងធ្វើឲ្យរុស្ស៊ីកាន់តែឯកោនៅលើឆាកអន្តរជាតិម្យ៉ាងវិញទៀតវានឹងជួយសម្រួលជំរុញឲ្យតុលាការ ICC កាន់តែមានអំណាចកាត់ទោសជនជាតិរុស្ស៊ីណាដែលប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងទឹកដីអ៊ុយក្រែនបង្កើតឡើងជាផ្លូវការនៅឆ្នាំ2000តុលាការព្រហ្មទណ្ឌអន្តរជាតិមានអំណាចចោទប្រកាន់ទៅលើបទល្មើសធ្ងន់ធ្ងរហើយនឹងកាត់ទោសអ្នកទទួលខុសត្រូវលើការប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិហើយនឹងអំពើប្រល័យពូជសាសន៍តុលាការអន្តរជាតិគឺបានត្រឹមតែចេញដីកាចាប់ខ្លួនដែលប្រទេសសមាជិកចំនួន124ត្រូវតែអនុវត្តគោរពតាមក៏ប៉ុន្តែតុលាការអន្តរជាតិមួយនេះគឺគ្មានកម្លាំងសមត្ថកិច្ចឯណាទៅតាមចាប់ជនជាប់ចោទឡើយតុលាការនេះពឹងផ្អែកទាំងស្រុងទៅលើប្រទេសសមាជិកទាំង124ដែលមានករណីកិច្ចគោរពសេចក្តីសម្រេចរបស់តុលាការហើយដែលតាមធម្មតាគឺត្រូវតែចាប់ខ្លួនជនជាប់ចោទបញ្ជូនមកកាន់តុលាការក្រុងឡាអេគូបញ្ជាក់ដែលថានៅឆ្នាំមុនតុលាការ ICC បានចេញដីកាចាប់ខ្លួនលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននៅក្នុងបទចោទប្រកាន់ចាប់ពង្រត់កុមារអ៊ុយក្រែនជាង1លាននាក់ទៅក្នុងទឹកដីរុស្ស៊ីឬក៏ទៅក្នុងដែនដីអ៊ុយក្រែនដែលរុស្ស៊ីកំពុងតែឈ្លានពានកាន់កាប់ក៏ប៉ុន្តែដោយសារតែរុស្ស៊ីបានដកខ្លួនចេញពីលិខន្តិកៈរ៉ូមនៅឆ្នាំ2016លោកពូទីនគឺនៅតែមានសិទ្ធិសេរីភាពក៏ប៉ុន្តែគឺត្រូវកាត់បន្ថយការធ្វើដំណើរទៅកាន់ប្រទេសដែលបានភ្ជាប់ខ្លួនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដើម្បីជៀសវាងកុំឲ្យគេអាចចាប់ខ្លួនលោកបាន
និយាយពីអ៊ុយក្រែនវិញធ្លាប់ចុះហត្ថលេខាកាលពីឆ្នាំ2000អ៊ុយក្រែនត្រូវការរយៈពេល24ឆ្នាំទម្រាំសុខចិត្តយល់ព្រមផ្ដល់សច្ចាប័នទៅលើសន្ធិសញ្ញាក្រុងរ៉ូមដែលជាមូលដ្ឋានគ្រឹះនៃការបង្កើតតុលាការព្រហ្មទណ្ឌអន្តរជាតិនៅក្នុងទីក្រុងឡាអេប្រទេសហូឡង់អ៊ុយក្រែនរៀបរៀងជា20ឆ្នាំមកនេះក៏ដោយសារតែមានអារិភាពហើយនឹងសម្លេងជំទាស់ខ្លាំងពីអ្នកនយោបាយហើយនឹងក្រុមយោធាអ៊ុយក្រែនដែលបារម្ភខ្លាចថាកងទ័ពអ៊ុយក្រែននឹងអាចជាប់សំណាញ់កាត់ទោសរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិដោយសារតែសង្គ្រាមប្រឆាំងរុស្ស៊ីសពថ្ងៃដូច្នេះដើម្បីបន្ធូរក្តីកង្វល់របស់អ្នកនយោបាយហើយនឹងសមាជិកសភារដ្ឋាភិបាលរបស់លោកប្រធានាធិបតី Zelensky ដែលជាអ្នកស្នើច្បាប់ទៅកាន់សភាកាលពីសប្តាហ៍មុននោះបានជំរុញឲ្យគេប្រើប្រាស់មាត្រាទី124នៅក្នុងលក្ខន្តិកៈក្រុងរ៉ូមមាត្រាទី124បានចែងថានៅក្នុងរយៈពេល7ឆ្នាំចាប់ពីថ្ងៃផ្ដល់សច្ចាប័នរដ្ឋសមាជិកមួយគឺអាចមិនទទួលស្គាល់សមត្ថកិច្ចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនៅក្នុងសំណុំរឿងឧក្រិដ្ឋកម្មសង្គ្រាមប្រព្រឹត្តឡើងនៅក្នុងទឹកដីឬក៏ដោយជនជាតិរបស់ខ្លួននៅក្នុងករណីរបស់អ៊ុយក្រែនមាត្រាទី124នៃលក្ខន្តិកៈក្រុងរ៉ូមនឹងអនុញ្ញាតឲ្យទាហានឬក៏ប្រជាជនអ៊ុយក្រែនរួចផុតពីការប្តឹងផ្តល់និងការចាប់ខ្លួនពីបទឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងរយៈពេល7ឆ្នាំគិតចាប់តាំងពីថ្ងៃផ្តល់សច្ចាប័ននៅក្នុងសារបង្ហោះផ្សាយនៅលើបណ្ដាញសង្គម Telegram សមាជិកសភាមកពីគណៈបកប្រឆាំងអ៊ុយក្រែនបានសរសេរថាខាងកងទ័ពអ៊ុយក្រែនគឺធ្លាប់បានទាមទារឲ្យសភាពន្យាពេលការផ្ដល់សច្ចាប័ននេះរហូតដល់ថ្ងៃបិទបញ្ចប់នៃការអនុវត្តច្បាប់អាញាសឹកនៅអ៊ុយក្រែនក៏ប៉ុន្តែមិនបានជោគជ័យលោកប្រធានាធិបតី Volodymyr Zelensky ប្រញាប់ជំរុញឲ្យសភាអ៊ុយក្រែនផ្ដល់សច្ចាប័នទៅលើសន្ធិសញ្ញាក៏ព្រោះតែវាជាផ្នែកមួយនៃការដាក់សម្ពាធរបស់អង្គការការពារសិទ្ធិមនុស្សហើយវាក៏ជាលក្ខខណ្ឌមួយដែរដើម្បីចូលជាសមាជិករបស់សហភាពអឺរ៉ុបនៅសហរដ្ឋអាមេរិកមហាសន្និបាតគណបកប្រជាធិបតេយ្យបានសម្រេចទទួលស្គាល់លោក Tim Walz អភិបាលរដ្ឋ Minnesota ឲ្យធ្វើជាបេក្ខជនអនុប្រធានាធិបតីជាផ្លូវការតំណាងគណបកដើម្បីអមបេក្ខភាពរបស់លោកស្រី Kamala Harris លោកស្រី Kamala Harris ក៏បានបើកបង្ហាញត្រួសពីកម្មវិធីនយោបាយសេដ្ឋកិច្ចដែលមានភាពផ្ទុយគ្នាស្រឡះពីគោលនយោបាយនិងក្តីសន្យាផ្នែកសេដ្ឋកិច្ចរបស់លោក Donald Trump បេក្ខជនប្រធានាធិបតីអាមេរិកទាំងពីរកំពុងតែរិះគន់សាច់ទឹកទៅវិញទៅមកសូមស្ដាប់ហេកូដំបេក្ខនារីប្រធានាធិបតីអាមេរិកមកពីគណៈបកប្រជាធិបតេយ្យបានឲ្យតម្លៃខ្ពស់ទៅដល់ពលរដ្ឋអាមេរិកវណ្ណៈកណ្ដាលលោកស្រី Kamala Harris ថ្លែងថានឹងដាក់ការខំប្រឹងប្រែងទាំងឡាយដើម្បីបង្កើតឱកាសល្អប្រសើរសម្រាប់វណ្ណៈស្រទាប់កណ្ដាលឈានទៅពង្រឹងសន្តិសុខសេដ្ឋកិច្ចស្ថិរភាពនិងសេចក្តីថ្លៃថ្នូរត្បិតថាលោកស្រីជឿជាក់យ៉ាងមុតមាំថាប្រសិនបើពលរដ្ឋវណ្ណៈមធ្យមមានលំនឹងសេដ្ឋកិច្ចមាំទាំនោះសហរដ្ឋអាមេរិកក៏នឹងរឹងមាំខ្លាំងដែរដូច្នេះហើយកម្មវិធីនយោបាយសេដ្ឋកិច្ចរបស់បេក្ខនារីប្រធានាធិបតីរូបនេះបានផ្ដល់អាទិភាពទៅដល់ការលើកស្ទួយកម្រិតជីវភាពពលរដ្ឋអាមេរិកវណ្ណៈមធ្យមដោយពុំបានបញ្ជាក់លម្អិតពីវិធានការជាក់លាក់ថាត្រូវធ្វើដូចម្តេចនិងត្រូវដោះស្រាយករណីនីមួយៗយ៉ាងណានោះតែលោកស្រី Kamala Harris បានថ្លែងសន្យាលើកកម្ពស់កម្រិតប្រាក់ខែអបបរមាហើយនឹងផ្ដល់ជំនួយកម្ចីប្រមាណជា 25,000 ដុល្លារទៅដល់ក្រុមគ្រួសារណាដែលទើបតែទិញដំណើរឋានផ្ទះសម្បែងជាលើកដំបូងនេះគឺដើម្បីចូលរួមចំណាយទប់ស្កាត់
បញ្ហាវិបត្តិលំនៅឋានលោកស្រីក៏សន្យាផ្ដល់ជំនួយកម្ចីប្រមាណជា6000ដុល្លារទៅដល់ប្តីប្រពន្ធដែលទើបតែបង្កើតកូនមួយលើសពីនេះទៅទៀតលោកស្រីកាមេឡាហារីសបានបង្ហាញក្តីសន្យាថាបើឈ្នះឆ្នោតកាន់កាប់សេតវិមានប្រធានាធិបតីអាមេរិកនោះលោកស្រីនឹងកាត់បន្ថយបញ្ចុះតម្លៃប្រេងសាំងនិងកាត់បន្ថយអតិផរណាទំនិញដែលកាន់តែឡើងថ្លៃខ្ពស់ខ្លាំងជាពិសេសទំនិញតាក់ទងទៅនឹងចំណីអាហារស្បៀងអាហារផ្ទុយទៅវិញលោកស្រីក៏ចង់ដំឡើងពុនចំពោះក្រុមហ៊ុនធំធំនិងពួកមហាសេដ្ឋីអ្នកមានក្រាក់ក្រាក់ដើម្បីយកលុយទៅជួយពួកអ្នកក្រដែលមានប្រាក់ចំណូលទាបវិធានការដូច្នេះត្រូវគូប្រជែងមហាសេដ្ឋីលោកដូណាល់ត្រាំបេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋបានចោទប្រកាន់ថាជាគោលការណ៍សេដ្ឋកិច្ចបែបកុម្មុយនីសនិយមអតិផរណាទំនិញនៅអាមេរិកបានធ្លាក់ចុះ 3% ជាលើកទី1នៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះបើទោះបីជាដូច្នេះក្តីលោកដូណាល់ត្រាំមិនព្រមទទួលស្គាល់ឡើយហើយថែមទាំងរិះគន់ស្ដីបន្ទោសក្រុមគណៈបកប្រជាធិបតេយ្យដែលដឹកនាំសហរដ្ឋអាមេរិកសពថ្ងៃថាជាហេតុបង្កឲ្យមានអតិផរណាទំនិញបេក្ខជនប្រធានាធិបតីមកពីគណៈបកសាធារណរដ្ឋរួមនេះបានសន្យាថាបើខ្លួនឈ្នះដឹកនាំសហរដ្ឋអាមេរិកជាថ្មីលោកត្រាំនឹងដាក់ពន្ធនាំចូលទំនិញពីបរទេសឲ្យកាន់តែធ្ងន់ធ្ងរហើយនឹងលុបចោលពន្ធដារមួយចំនួននៅក្នុងស្រុកនិងលុបចោលសំណងធានារ៉ាប់រងផ្នែកសុខភាពដែលលោកយល់ថាជាទម្ងន់និងជាបន្ទុកធ្ងន់សម្រាប់រដ្ឋនិងពួកអ្នកមានលោកត្រាំក៏បានសន្យាចម្រាញ់រ៉ែនិងទាញយកធម្មពលប្រេងនៅក្នុងស្រុកយកទៅប្រើប្រាស់ហើយនឹងកាត់បន្ថយតម្លៃធម្មពលចំនួនពាក់កណ្ដាលឯណោះក៏ប៉ុន្តែលោកត្រាំពុំបានបញ្ជាក់លម្អិតពីវិធានការជាក់លាក់ថាត្រូវធ្វើដូចម្តេចនិងដោយវិធីសាស្ត្រណាមួយឡើយលោកស្រីកាមឡាហារីសធ្លាប់បានរិះគន់កម្មវិធីនយោបាយសេដ្ឋកិច្ចរបស់គូប្រជែងថានាំមកនូវភាពបំផ្លិចបំផ្លាញអាមេរិកនៅប្រទេសរុស្ស៊ីនាយករដ្ឋមន្ត្រីចិនលោកលីឈៀងកំពុងបំពេញទស្សនកិច្ចចំនួន3ថ្ងៃពលគឺចាប់ពីថ្ងៃអង្គារទី20រហូតដល់ថ្ងៃសុក្រទី23ខែសីហាក្នុងអំឡុងដំណើរទស្សនកិច្ចផ្លូវរដ្ឋនេះលោកលីឈៀងត្រូវជួបពិភាក្សាការងារជាមួយនាយករដ្ឋមន្ត្រីរុស្ស៊ីលោកមីខាអ៊ីលមីឈូស្ទីនព្រមទាំងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនផ្អែកតាមសារព័ត៌មានផ្លូវការរុស្ស៊ីភាគីចិននិងរុស្ស៊ីត្រូវនិយាយផ្លាស់ប្តូរយោបល់គ្នាជុំវិញប្រធានបទធំៗមួយចំនួនតួយ៉ាងគម្រោងអភិវឌ្ឍរួមការពង្រឹងភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការទ្វេភាគីសូមរំលឹកជូនថាដំណើរទស្សនកិច្ចនេះគឺប្រព្រឹត្តទៅក្នុងក្របខ័ណ្ឌនៃជំនួបប្រជុំប្រចាំឆ្នាំលើកទី29រវាងថ្នាក់ដឹកនាំចិននិងរុស្ស៊ីដែលបានរៀបចំឡើងជាលើកទី1ក្នុងឆ្នាំ1996ពីទីក្រុងមូស្គូសូមស្ដាប់កៅឆាយាជំនងសញ្ជិតស្និទ្ធរវាងរុស្ស៊ីនិងចិនជាកត្តាពំនាំស្ថិរភាពលើឆាកអន្តរជាតិទោះបីសង្គ្រាមនៅអ៊ុយក្រែននិងភាពតានតឹងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកក្តីសេចក្តីនេះថ្លែងថ្ងៃពុធទី21សីហាដោយលោកនាយករដ្ឋមន្ត្រីរុស្ស៊ីមីខាអ៊ីលមីឈូស្ទីនទៅកាន់សមាភិកជនលោកលីឈៀងដែលបំពេញទស្សនកិច្ចនៅមូស្គូលោកមីឈូស្ទីនគូបញ្ជាក់តមកទៀតភាពជាដៃគូសកលនិងសហប្រតិបត្តិការយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរគឺសំខាន់ពិសេសនៅក្នុងស្ថានភាពជាទីដែលកំពុងរីកចេញមកជាសន្តិភាពថ្មីថ្មីនៅក្នុងលោកក្នុងស្ថានភាពនេះចំណងរវាងរុស្ស៊ីនិងចិនដើរតួជាកត្តាមានអានុភាពសម្រាប់ទ្រទ្រង់ស្ថិរភាពនៅក្នុងលោកប្រមុខរដ្ឋាភិបាលរុស្ស៊ីសង្កត់ធ្ងន់ទៅកាន់ភៀវចិនមូស្គូនិងប៉េកាំងរួមគ្នាបរិហារអ្វីដែលភាគីទាំងពីរចាត់ទុកជាអនុត្តរភាពបច្ចុប្បន្នជាពិសេសអនុត្តរភាពអាមេរិកនៅក្នុងលោក
ក្នុងន័យនេះលោកនាយករដ្ឋមន្ត្រីរុស្ស៊ីអំពីវនីវឲ្យការពារផលប្រយោជន៍រួមចិនរុស្ស៊ីលោកក៏បានអះអាងថាអត្រាប្រាក់រូបរុស្ស៊ីនិងលុយយ៉ាន់ចិននៅក្នុងការទូទាត់ពាណិជ្ជកម្មទៅវិញទៅមកឥឡូវឡើងដល់ជាង 95% ទៅហើយរុស្ស៊ីដាក់ទិសដកខ្លួនចេញពីការប្រើលុយដុល្លារអាមេរិកនៅក្នុងសេដ្ឋកិច្ចខ្លួនដើម្បីបន្សោយចំហាយទនកម្មលោកខាងលិចលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនដែលកាលពីខែឧសភាបានជួបចរចាជាមួយសមាភិកជនរបស់គាត់លោកស៊ីជីនពីងនៅឯក្រុងប៉េកាំងថ្ងៃពុធទី21សីហាបានទទួលជួបស្មាគមលោកនាយករដ្ឋមន្ត្រីចិនលីឈៀងនៅវិមានក្រមឡាំងទាំងលើកឡើងថាទំនាក់ទំនងពាណិជ្ជកម្មរវាងរុស្ស៊ីនិងចិនចេះតែរីកចម្រើនយ៉ាងជោគជ័យលោកលីឈៀងពីចំណាយខ្លួនតាមដែលទីភ្នាក់ងារព័ត៌មានរុស្ស៊ីនានាផ្សាយបានសម្ដែងក្តីសោមនស្សរីករាយចំពោះកម្រិតខ្ពស់មិនធ្លាប់មាននៃទំនាក់ទំនងរវាងប្រទេសទាំងពីរដោយសារពលវេកខ្លាំងក្លាពីខាងលោកពូទីននិងលោកស៊ីជីនពីងចិនរមែងតាំងខ្លួនជាអព្យាក្រឹតក្នុងសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនហើយតែងបញ្ជាក់ថាខ្លួនមិនបញ្ជូនអាវុធទៅឲ្យភាគីណាមួយឡើយប៉ុន្តែអាមេរិកនិងអឺរ៉ុបចោទចិនជារឿយៗថាផ្ដល់ការគាំទ្រដល់បង្ហើមសេដ្ឋកិច្ចរុស្ស៊ីសម្រាប់បន្តសង្គ្រាមនៅអ៊ុយក្រែនទោះបីប្រឈមនឹងទណ្ឌកម្មបច្ចុប្បន្នក៏ដោយទស្សនកិច្ចលោកលីឈៀងនៅរុស្ស៊ីប្រព្រឹត្តទៅចំពេលដែលប្រមុខរដ្ឋាភិបាលឥណ្ឌាលោកណារិនដ្រាម៉ូឌីដែលប្រទេសគាត់ស្ថិតនៅជាដៃគូជំនិតរបស់ម៉ូស្គូនិងជាគូប្រជែងរបស់ប៉េកាំងនៅតំបន់នៅថ្ងៃសុក្រទី23សីហាត្រូវទៅកាន់អ៊ុយក្រែននេះជាទស្សនកិច្ចថ្នាក់រដ្ឋជាលើកដំបូងរបស់លោកម៉ូឌីនៅអ៊ុយក្រែនដែលគិតតាំងពីគាត់បំពេញមុខនេះ10ឆ្នាំមកហើយអូស្ត្រាលីបានអនុម័តនៅថ្ងៃពុធទី21សីហាគម្រោងសាងសង់ចំការផ្ទាំងសូឡាឬផ្ទាំងស្រូបកម្ដៅព្រះអាទិត្យដ៏ធំជាងគេបំផុតនៅលើពិភពលោកមជ្ឈមណ្ឌលដ៏ធំមហិមានេះនឹងផុសឡើងនៅប៉ែកខាងជើងនៃប្រទេសហើយមានសមត្ថភាពផ្ដល់ថាមពលអគ្គិសនីសម្រាប់សេដ្ឋកិច្ចត្រូវការក្នុងស្រុកផងនិងសម្រាប់ប្រទេសសង្ហបុរីផងអៀងសុកមិញបន្តព័ត៌មានអូស្ត្រាលីនឹងក្លាយជាជើងឯកពិភពលោកផ្នែកធម្មពលបៃតងនេះគឺជាប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងបរិស្ថានអូស្ត្រាលីដោយប្រកាសថារដ្ឋាភិបាលបានអនុម័តគម្រោងសាងសង់មជ្ឈមណ្ឌលអគ្គិសនីដើរដោយធម្មពលព្រះអាទិត្យមជ្ឈមណ្ឌលដែលជាចំការដ៏ធំមហិមាដាំផ្ទាំងសូឡាស្រូបកម្ដៅព្រះអាទិត្យអាគុយនិងខ្សែកាបតភ្ជាប់ពីអូស្ត្រាលីទៅសិង្ហបុរីនឹងផលិតធម្មពលអគ្គិសនីចំនួន4 GW ក្នុងមួយសម្រាប់បម្រើសេចក្តីត្រូវការនៅក្នុងស្រុកជូនប្រជាពលរដ្ឋ3លានគ្រួសារចាប់ពីឆ្នាំ2030ទៅ2 GW ទៀតនឹងទុកសម្រាប់បញ្ជូនទៅឲ្យសិង្ហបុរីដើម្បីបំពេញសេចក្តីត្រូវការផ្នែកធម្មពលអគ្គិសនីចំនួន 15% មានឈ្មោះថា SunCap គម្រោងនេះនឹងសាងសង់លើផ្ទៃដីចំនួន 12,000 ហិកតានៅភាគខាងជើងនៃប្រទេសដែលទទួលពន្លឺព្រះអាទិត្យយ៉ាងពេញទំហឹងក្នុងតម្លៃ 21,000 លានអឺរ៉ូនិងគាំទ្រដោយមហាសេដ្ឋីផ្នែកបច្ចេកវិទ្យាដែលជាសកម្មជនបរិស្ថានគម្រោង SunCap
និងបង្កើតការងារចំនួន 14,300 កន្លែងឲ្យតំបន់ខាងជើងអូស្ត្រាលីនេះបើតាមប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងបរិស្ថានដដែលគម្រោងនេះគឺជាដំណាក់កាលដ៏សំខាន់ដែលនឹងលើកស្ទួយអូស្ត្រាលីឲ្យបានក្លាយទៅជាមហាអំណាចនៃធម៌ពលស្អាតនិងជាគម្រោងទី1នៅលើពិភពលោកខាងផ្នែកនាំចេញទៅបរទេសនៅធម៌ពលអគ្គិសនីបានមកពីព្រះអាទិត្យអូស្ត្រាលីត្រូវបន្តនិន្នាការនិងទិសដៅនេះប្រសិនបើចង់សម្រេចកម្មវត្ថុអព្យាក្រឹតកាបូននៅក្នុងឆ្នាំ2050នេះគឺជាទស្សនៈរបស់នាយកមជ្ឈមណ្ឌលស្រាវជ្រាវនៃសាកលវិទ្យាល័យជាតិអូស្ត្រាលីនៅទីក្រុងកង់បេរ៉ាលូកេនបេលវិនក្នុងរយៈពេល5ឆ្នាំចុងក្រោយមកនេះអូស្ត្រាលីបានផ្ដើមធ្វើវិនិយោគច្រើនក្នុងវិស័យធម្មពលព្រះអាទិត្យនិងវាយោក៏ប៉ុន្តែបើតាមលោកបាល់វិនអូស្ត្រាលីត្រូវប្រឹងបង្កើនការវិនិយោគទ្វេឬក៏3ដងលើសនេះទើបអាចសម្រេចបំណងគ្មានបញ្ចេញឧស្ម័នពុលសោះបានបច្ចុប្បន្ននេះអូស្ត្រាលីជាប់ឈ្មោះមិនសូវល្អទេពីព្រោះជាប្រទេសនាំចេញខ្ជុងថ្មនិងហ្គាសដ៏ចម្បងគេបំផុតនៅលើពិភពលោកអូស្ត្រាលីប្រើធម្មពលកើតឡើងវិញប្រមាណតែ 32% និងធម្មពលខ្ជុងថ្មដល់ទៅ 47% សម្រាប់ផលិតអគ្គិសនីប្រើប្រាស់នៅក្នុងប្រទេសក្នុងឆ្នាំ2022ទស្សនិកជនជាទីមេត្រីជាបន្តទីនេះលោកអ្នកនាងនឹងបានតាមដានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយសមឧត្តមអំពីតើការដឹកនាំរបស់រដ្ឋាភិបាលថ្មីមួយឆ្នាំមកនេះបានជួយសេដ្ឋកិច្ចកម្ពុជាកម្រិតណាចំណែកឯនីតិបទចរការរៀបចំជូនដោយលោកចន្ទរាស្ដីពីយុវសិស្សមានអវ័នពិសេសប្រាទេពកសលដើម្បីគូគំនូររកប្រាក់ចំណូលនិងចុងក្រោយជានីតិបទពិសោធន៍ជីវិតរៀបចំជូនដោយអង្គប៊ុនធនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី22សីហានេះគឺជាខួបមួយឆ្នាំគត់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតចូលកាន់ចង្កូតដឹកនាំក្បាលម៉ាស៊ីនរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ក្នុងរយៈពេលមួយឆ្នាំមកនេះក្នុងនាមជានាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានអនុវត្តនូវគោលនយោបាយការទូតសេដ្ឋកិច្ចដើម្បីទាក់ទាញវិនិយោគិនបរទេសធំៗមកបដាក់ទុនក្នុងប្រទេសកម្ពុជាក៏ដូចជាធ្វើយ៉ាងណាឲ្យកម្ពុជាសម្រេចឲ្យបាននូវផែនការคล้ายជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030អ្នកជំនាញលើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មយល់ឃើញថាការដឹកនាំរបស់រដ្ឋាភិបាលថ្មីក្នុងរយៈពេលមួយឆ្នាំនេះបានផ្ដល់ផ្លែផ្កាច្រើនចំពោះសេដ្ឋកិច្ចជាតិបើទោះបីជាជួបព្យុះភ្លៀងយ៉ាងណាក៏ដោយប៉ុន្តែអ្នកវិភាគសង្គមនិងនយោបាយវិញហាក់យល់ផ្ទុយស្រឡះពីនេះតើការដឹកនាំរបស់រដ្ឋាភិបាលថ្មីក្នុងអាណត្តិក្នុងពេលមួយឆ្នាំមកនេះជួយសេដ្ឋកិច្ចកម្ពុជាឲ្យរីកចម្រើនកម្រិតណាយើងស្ដាប់សេចក្តីរាយការណ៍របស់សាមឧត្តមលោកបណ្ឌិតគីស្រីវត្តអ្នកជំនាញផ្នែកសេដ្ឋកិច្ចនិងជាប្រធានវិទ្យាស្ថានសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាវាយតម្លៃជារួមថាសេដ្ឋកិច្ចកម្ពុជាល្អប្រសើរបើទោះបីស្ថិតក្នុងបរិបទពិភពលោកកំពុងមានវិបត្តិក៏ដោយនេះគឺជាវិបត្តិដែលកើតចេញមកពីការធ្លាក់ចុះនៃសេដ្ឋកិច្ចសកលលោកដែលដូច្នេះហើយរឿងនេះយើងឃើញរដ្ឋាភិបាលបានធ្វើគោលនយោបាយជាច្រើនដូចជាការលើកទឹកចិត្តវិនិយោគដូចជាការជំរុញការតេទៀញវិនិយោគបន្ថែមការលើកទឹកចិត្តនៅវិស័យទេសចរក៏ប៉ុន្តែអ្វីដែលជាផលនោះគឺពុំឃើញទទួលបានផលជាវិជ្ជមានប៉ុន្មានទេហើយកត្តាមួយទៀតដែរគឺមន្ត្រីរដ្ឋាភិបាលមួយចំនួនក៏នៅតែបង្កភាពខលខូចដដែលនឹងបាទបង្កភាពខលខូចដដែលការសុំ license ផ្សេងៗក៏នៅតែបង្កើតការលំបាកទៅដល់អ្នកវិនិយោគបាទការដាក់អន្ទាក់តាមផ្លូវលើប្រព័ន្ធដឹកជញ្ជូនអីជាដើមទាំងអស់នេះគួរតែ
លុបបំបត្តិឲ្យបានហើយជាពិសេសគឺតកតងទៅនឹងសាវនកម្មពុនដាក៏នៅតែមានភាពឆក់ល្វែងនៅតែមានបង្កើតអំពើមិនគួរគប្បីត្រូវធ្វើមានផងដែរដូច្នេះហើយទាំងអស់នេះវារួមចំណាយធ្វើឲ្យបរិយាកាសវិនិយោគនឹងនៅមានកម្រិតបើទោះជាឱកាសក្នុងការនាំចេញកើនក៏ដោយក៏ត្រូវតែកាត់បន្ថយការលំបាកនៅក្នុងបរិយាកាសនៃការវិនិយោគនេះឲ្យបានអស់ឲ្យអស់ទើបបានការសេដ្ឋកិច្ចយើងនឹងមានសន្ទុះឡើងមកវិញបង្កើតការងារច្រើនជាងមុនសម្រាប់ពលរដ្ឋកម្ពុជាដោយឡែកលោកអុកញ៉ាលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាមើលឃើញថារដ្ឋាភិបាលអាណត្តិថ្មីនេះមានសភាពសកម្មជាងមុនទាំងក្នុងប្រទេសនិងក្រៅប្រទេសយើងឃើញថាមានជោគជ័យដល់ត្រចះត្រចង់បាទរហូតដល់ថាថ្នាក់ដឹកនាំរដ្ឋាភិបាលសម្ដេចតប្រៃហ៊ុនម៉ាណែតអាណត្តិថ្មីនេះបានប្រើពាក្យដែលងាយយល់ហើយងាយឲ្យប្រជាពលរដ្ឋដឹងនឹងពីការដាក់តាក់ម៉ួយនិយាយចេះណាការដាក់តាក់ម៉ួយផ្នែកវិនិយោគធុរកិច្ចផ្សេងៗហ្នឹងមកកម្មទេកម្មជាយើងយ៉ាងសកម្មក្នុងដែលយើងដំណើរទស្សនកិច្ចនៅក្រៅប្រទេសហ្នឹងតែងតែមានរៀបចំវេទិកាធុរកិច្ចរវាងបណ្ដាប្រទេសដែលសម្ដេចទៅទស្សនកិច្ចហ្នឹងដែលធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងពីបណ្ដាអ្នកវិញយុគិនពីបរទេសដែលបានទស្សនកិច្ចនឹងបាទតែចេះយើងឃើញថាឲ្យមិនតែប៉ុណ្្នឹងទេយើងឃើញថាការចុះបញ្ជីនៅក្រមប្រសាវត្តកម្ពុជានិងការវិនិយោគមានការកើនឡើងមកក្នុងឆ្នាំក្នុងរយៈពេលមួយឆ្នាំនេះឃើញថាមានការកើនឡើងច្រើនណាហើយភាគច្រើនយើងឃើញថាមិនមែនជាវិស័យកាត់ដេរទៅទៀតបាទជាកម្មន្តសាលដែលមិនមែនវិស័យកាត់ដេរហ្នឹងដែលជាវិស័យត្រួតត្រងសេដ្ឋកិច្ចជាតិរបស់យើងទៅថ្ងៃអនាគតហ្នឹងឯងយើងឃើញឧស្សាហកម្មទុនមជ្ឈមទុនធ្ងន់មកបដាបដាហើយនឹងផ្នែកបច្ចេកវិទ្យាផ្សេងផ្សេងបាទចំពោះលោកមីកសវណ្ណរាប្រធានគណៈបកជំនាន់ថ្មីអះអាងថាសេដ្ឋកិច្ចកម្ពុជាមិនទាន់រីកចម្រើនអ្វីគួរឲ្យកត់សម្គាល់ឡើយក្នុងមួយឆ្នាំនៃរដ្ឋាភិបាលអាណត្តិទី7ដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតវាមិនទាន់មានការប្រែប្រួលអ្វីឲ្យឃើញថាសេដ្ឋកិច្ចមានការរីកចម្រើនទេគឺថាអ្នកវិនិយោគទុនគឺឃើញនយោបាយការបរទេសទៅនឹងការផ្សារភ្ជាប់ជាមួយនឹងធុរកិច្ចនៃផ្នែកសេដ្ឋកិច្ចជាមួយនឹងបរទេសក្នុងបេសកកម្ម5ទ្វីបរបស់នាយករដ្ឋមន្ត្រីថ្មីក្នុងគេហៅថាពិធីការក្នុងការជួបជាមួយនឹងប្រទេសដែលជាប្រទេសអតីតចុះហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីស23តុល្លារឆ្នាំ1991និងប្រទេសដែលមានការដាក់ទូតគ្នាទៅវិញទៅមកអញ្ចឹងវាជាវិធីការមួយដើម្បីជាការបង្ហាញទេមិនមែនជាការសន្យានឹងផ្ដាច់ញាឲ្យធ្វើអនុស្សរណៈ OMU ឬក៏សន្ធិសញ្ញារ៉ូស៊ីបែបណារវាងឈ្មួញនិងឈ្មួញរវាងរដ្ឋាភិបាលជាមួយនឹងទ្វេភាគីពហុទ្វេគីឬឯកតោឯកតោភាគីអីនៅឡើយនៅការជឿជាក់ទេក្រំជាការសិក្សាការសន្យាមិនមែនជាការបដិញ្ញាហើយជាការចាប់ផ្ដើមនៃការចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយគ្នាទេបើទោះបីលោកមីសវណ្ណរាមិនទាន់មើលឃើញពីវឌ្ឍនភាពសេដ្ឋកិច្ចក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតក៏ដោយតែបើតាមលោកហ្សង់ហ្វ្រង់ស្វ៉ាតាន់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិរដ្ឋាភិបាលថ្មីអាណត្តិទី7បានបង្កើននៅកិច្ចសហប្រតិបត្តិការអន្តរជាតិជាមួយបណ្ដាប្រទេសនៅលើពិភពលោកដោយប្រើយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចរាជរដ្ឋាភិបាលយើងមានមហិច្ឆតាមួយធំនោះគឺធ្វើឲ្យកម្ពុជាក្លាយជាប្រទេសចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសចំនួនកម្រិតខ្ពស់នៅឆ្នាំ2050ហើយក្នុងគ្រានេះយើងបាននឹងកំពុងបន្តអនុវត្តដំណាក់កាលទី1នៃយុទ្ធសាស្ត្របញ្ញកោណ
ម្ល៉េះនយោបាយការទូតសេដ្ឋកិច្ចរបស់កម្ពុជាមានមុខព្រួញ4សំខាន់ជំរុញពាណិជ្ជកម្មអន្តរជាតិបានន័យថាបង្កើនការផ្ដោះផ្ដោពាណិជ្ជកម្មរវាងកម្ពុជានិងពិភពលោកទាក់ទាញការវិនិយោគពីបរទេសនេះជាចំណុចទី2លើកកម្ពស់វិស័យទេសចរជំរុញការផ្ដោះផ្ដោវប្បធម៌កីឡានិងបូករួមទាំងការផ្សព្វផ្សាយនៅលើឆាកតំបន់និងអន្តរជាតិមហូបអាហារកម្ពុជាតើការទូតសេដ្ឋកិច្ចនេះរបស់កម្ពុជានៅលើការអនុវត្តជាក់ស្ដែងមានទ្រង់ទ្រាយយ៉ាងណាក្នុងរយៈពេល12ខែចុងក្រោយនេះទី1គឺតាមរយៈជំនួបទ្វេភាគីរដ្ឋាភិបាលនិងរដ្ឋាភិបាលក្នុងរយៈពេល12ខែចុងក្រោយនេះជំនួបកម្ពុជាទ្វេភាគីនីមួយៗខ្ញុំជាកសិនសាក់សីរវាងកម្ពុជានិងបណ្ដាប្រទេសជាដៃគូទូចធំមិត្តជុំក្រឬមានសិទ្ធិសឹងជាឱកាសដើម្បីចរចាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការពិសេសកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មក្រៅពីនេះលោកសង់ហ្វ្រង់ស្វ៉ាតាន់បន្តថារដ្ឋាភិបាលកម្ពុជាក៏ស្វាស្វែងរកអ្នកវិនិយោគិនបរទេសមកបណ្ដាក់ទុននៅកម្ពុជាតាមរយៈការប្រើយន្តការការទូតនេះដែរការអនុវត្តការទូតសេដ្ឋកិច្ចដោយសម្ដេចធិបតីក៏ស្ដែងឡើងដែរតាមរយៈជំនួបរវាងរដ្ឋនិងវិស័យឯកជនខ្ញុំអាចរំលឹកឡើងវិញខ្លះៗគឺសុទ្ធសឹងជាការចូលរួមដោយផ្ទាល់របស់សម្ដេចធិបតីក្នុងវេទិកាធុរកិច្ចទូចឬធំឬសុទ្ធសឹងជាជំនួបសំណេះសំណាលជាមួយរវាងសម្ដេចធិបតីនិងបណ្ដាក្រុមហ៊ុនបរទេសខ្នាតទូចមជ្ឈុំឬខ្នាតយក្សហើយក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានចូលរួមក្នុងកិច្ចប្រជុំធុរកិច្ចនឹងច្រើនណាស់សង្ឃថារាប់មិនអស់ពន្យល់រំលឹកឡើងវិញ1-2មានកិច្ចប្រជុំធុរកិច្ចអាស៊ាននៅយ៉ាកាតាកិច្ចប្រជុំធុរកិច្ចក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងអាស៊ីបលើកទី3នៅណានីនប្រទេសចិនវេទិកាធុរកិច្ចសហរដ្ឋអាមេរិកកម្ពុជានៅញូវយ៉កសហរដ្ឋអាមេរិកវេទិកាសេដ្ឋកិច្ចពិភពលោកនៅដេវូសប្រទេសស្វីសវេទិកាធុរកិច្ចបារាំងកម្ពុជានៅប៉ារីសប្រទេសបារាំងហើយសម្ដេចធិបតីទទួលជួបច្រើនណាស់នៅភ្នំពេញវិស័យឯកជនមានដូចជាសភាពាណិជ្ជកម្មនៅម៉ុងរីអែលប្រទេសកាណាដាគុំប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុន JETRO គណៈកម្មាធិការសហប្រតិបត្តិការធុរកិច្ចមេគង្គជប៉ុននៃសភាពាណិជ្ជកម្មនិងឧស្សាហកម្មជប៉ុនសភាពាណិជ្ជកម្មចិនប្រចាំហុងកុងលក្ខណៈទាំងនេះសិតសឹងជាឱកាសសម្រាប់សម្ដេចធិបតីក្នុងការបញ្ចុះបញ្ជូលឲ្យធុរជននិងវិនិយោគិនបរទេសនឹងបង្កើនទុនឬមកដាក់ទុនរកស៊ីនៅកម្ពុជាត្រង់ចំណុចនេះលោកមេឃសវណ្ណរាយល់ថាមានតែការធ្វើឲ្យប្រទេសមានស្ថិរភាពនយោបាយល្អនិងការអនុវត្តច្បាប់ដោយមានដំណាភាពទេទើបអាចទាក់ទាញអ្នកវិនិយោគបានអ្វីដែលធ្វើឲ្យសេដ្ឋកិច្ចដើរទៅបានដែលធ្វើឲ្យមានការជឿជាក់ពីអ្នកវិនិយោគទុនក្នុងស្រុកពិសេសអ្នកវិនិយោគទុនបរទេសត្រូវនឹងមកបណ្ដាក់ថវិការោស៊ីបណ្ដាក់ទុននឹងនៅក្នុងប្រទេសកម្ពុជាគឺត្រូវផ្អែកទៅនឹងតិហេកោទី1គឺស្ថិរភាពការអនុវត្តច្បាប់ភាពយុត្តិធម៌នៅក្នុងសង្គមហើយការរោស៊ីជួញដូរនឹងប្រកបទៅដោយតម្លាភាពសុចរិតភាពគណនេយ្យភាពដែលគ្មានអ្វីដែលធ្វើឲ្យមានភាពអយុត្តិធម៌អំពើពុករលួយទឹកតែក្រោមតុកភាពស្មុគស្មាញនៃច្បាប់ការអនុវត្តច្បាប់អត់ប្រកបជាហើយរំពាត់ទៅដោយការគៀបសង្កត់ការគំរាមកំហែងបំផិតបំភ័យ
មិនថាទៅលើប្រជាពលរដ្ឋខ្មែរទៅលើអ្នកវិនិយោគទុនលោកអុកញ៉ាលឹមហេងសង្កេតឃើញការធ្វើប្រតិកម្មរបស់កម្ពុជានៅតែមានកំណើនល្អបាទនិយាយចំការធ្វើពាណិជ្ជកម្មយើងនៅតែមានការនាំចេញមានការកើនឡើងបាទតាមរយៈយើងឃើញហើយយើងអនុវត្តកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មផ្សេងផ្សេងដែលដូចជាយើងនៅមាន EPA ក៏ដូចជាពាក់នឹងគូពន្ធពីអាមេរិកក៏ដូចជាកិច្ចព្រមព្រៀងសេរីពាណិជ្ជកម្មកម្ពុជាចិនកូរ៉េហើយជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់អសប់នឹងអ៊ីមរ៉ាត់អារ៉ាប់រួមនឹង GSP របស់អង់គ្លេសផងនេះទាំងអស់នេះវានៅតែដំណើរការនៃការនាំចេញផលិតនៃការនាំចេញនៅតែមានកំណើនល្អប្រសើរបាទបាទខ្ញុំនៅតែមានចំណឿយ៉ាងមុតមមអញ្ចឹងក្រុមការដឹកនាំរបស់សម្ដេចហ៊ុនម៉ាណែតហ្នឹងកំណើនសេដ្ឋកិច្ចនឹងកើនឡើងកាន់តែល្អប្រសើរតាមរយៈកត្តាជាច្រើនដូចជាជាចំបើសិនជាកត្តាទីតាំងភូមិសាស្ត្រយើងវិញគឺកត្តាវិស័យកសិកម្មបាទដែលយើងឃើញថាគាត់មានភាពជំរុញខ្លាំងយើងឃើញថាការនាំចេញផលិតផលកសិកម្មនៅឆ្នាំនេះក៏កើនឡើងបាទគួរឲ្យកត់សម្គាល់បាទហើយការផលិតផលផ្នែកឧស្សាហកម្មកែច្នៃក៏ឃើញកើតឡើងដែរហើយជាពិសេសផ្នែកឧស្សាហកម្មកាត់ដេររោងចក្រសហគ្រាសដូចខ្ញុំបានរៀបរាប់អញ្ចឹងធនតូចធនធំធនមធ្យមយើងឃើញថាចាប់ផ្ដើមមានបដាបើយោងតាមការព្យាករណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសេដ្ឋកិច្ចកម្ពុជាសម្រាប់ឆ្នាំ2024នេះអាចនឹងមានកំណើនប្រមាណ 6.3% ខណៈធនាគារពិភពលោក Annow វិញក៏រំពឹងថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើន 5.8% ប៉ុន្តែនៅទន្ទឹមនឹងការព្យាករណ៍កំណើនសេដ្ឋកិច្ចបែបនេះប្រជាពលរដ្ឋខ្មែរក៏បន្តត្អូញត្អែពីបញ្ហាជីវភាពគ្រួសារដោយពួកគេអះអាងថាសេដ្ឋកិច្ចគ្រួសារបច្ចុប្បន្ននឹងត្រូវបានថយចុះខណៈអាជីវកម្មមួយចំនួនធំក៏ត្រូវបានបិទទ្វារដែរតើបញ្ហាទាំងអស់នេះកើតឡើងដោយសារអ្វីលោកបណ្ឌិតគីស្រីវត្តបកស្រាយបាទចំពោះការលើកឡើងរបស់ប្រជាពលរដ្ឋជាការពិតណាស់ហើយត្រឹមត្រូវណាស់បាទដែលពលរដ្ឋកំពុងតែជួបការលំបាកនៅក្នុងការរកចំណូលគឺជាប្រជាពលរដ្ឋដែលកំពុងតែស្ថិតនៅក្នុងវិស័យសេវាកម្មបាទពួកគាត់លក់រាយបាទពួកគាត់លក់រាយពួកគាត់ធ្វើអាជីវកម្មក្នុងស្រុកបាទពួកគាត់ផ្ដល់សេវាកម្មក្នុងស្រុកហើយការលក់រាយការផ្ដល់សេវាកម្មក្នុងស្រុកការលក់ដុំនេះជាផ្នែកមួយនៃសេវាកម្មដែលខ្ញុំបានលើកឡើងខាងដើមថាកំពុងតែមានការធ្លាក់ចុះក្នុងប្រឈមទី2ពួកគាត់នឹងបានជាប់វណ្ណកទៅក្នុងបំណុលឯកជនដោយពួកគាត់នឹងបានខ្ចីលុយពីធនាគារឬក៏គ្រឹះស្ថានហិរញ្ញវត្ថុនានាទៅវិនិយោគលើអចលនទ្រព្យដែលបានស្ទុះឡើងកាលពីឆ្នាំ2019នោះហើយការដួលរលំនៃវិស័យអចលនទ្រព្យនេះគឺបានធ្វើឲ្យការជាប់គាំងនៃវិស័យអចលនទ្រព្យនេះបានធ្វើឲ្យពួកគាត់នឹងមិនអាចរកចំណូលមកសងវិញបានហើយប្រាក់ចំណូលរបស់គាត់ត្រូវតែសងទៅធនាគារមួយចំណែកដូច្នេះហើយគាត់ត្រូវកាត់បន្ថយការចាយវាដើម្បីបង្កើនប្រាក់សន្សំការបង្កាត់បន្ថយការចាយវាយរបស់ប្រជាពលរដ្ឋនេះឯងវាទាញធ្វើឲ្យវិស័យសេវាកម្មនិងវិស័យលក់រាយនៅក្នុងស្រុកយើងនេះមានការថមថយបន្តទៅទៀតសម្រាប់លោកមីកសវណ្ណរាវិញយល់ថាពលរដ្ឋខ្មែរកំពុងជួបបញ្ហាហិរញ្ញវត្ថុខ្លាំងប្រជាពលរដ្ឋប្រជាកសិករអ្នកលក់ដូរពាណិជ្ជករអីហ្នឹងគឺថាក្នុងរយៈពេលតាំងតែពីកូវីដរហូតមកដល់បច្ចុប្បន្នគឺថាពួកកាត់ធ្ងួយធ្ងោនឹងរោស៊ីអត់បានអ្នកខ្លះក៏បែងក្រាត់ស៊ីខ្សែធនអ្នកខ្លះក៏ទទួលការខាតបង់ស្ទើរតែຕົកមិនបានជាមួយនឹងបំណុលធនាគារនិងហិរញ្ញវត្ថុមៃក្រូហិរញ្ញវត្ថុនឹងគឺថាស្ថិតិអង្គការ
ធនាគារពិភពលោកធនាគារអាវ៉ាត់អាស៊ីរូបិយប័ណ្ណអន្តរជាតិក៏ដូចជាធនាគារក្នុងស្រុកគេបានវាតម្លៃវាតម្លៃឃើញថា 76% នៃប្រជាពលរដ្ឋខ្មែរមានន័យថា100នាក់គឺ76នាក់បានចំពាក់លុយធនាគារអ្នកខ្លះទៅដល់3ទៅដល់2ធនាគារយ៉ាងតិចអ្នកខ្លះ1ធនាគារហ្នឹងគឺថា 76% ហ្នឹងគឺថាចំពាក់លុយបំណុលធនាគារអញ្ចឹងហើយការរស់ស៊ីរបស់ពួកគាត់ហ្នឹងវាទទួលនៅភាពលំបាកក្នុងជីវភាពបាត់យូកានៅក្នុងអាយុ17ឆ្នាំយុវជនមានវិន័យពិសិដ្ឋមានមុខងារ2មួយជាសិស្សថ្នាក់ទី11នៅវិទ្យាល័យបាក់ទូកនិងមួយទៀតជាអ្នកគំនូដ៏មានទេពកោសលដែលអនុញ្ញាតឲ្យយុវសិស្សរូបនេះអាចរកចំណូលសម្រាប់ចាយវាយនៅពេលរៀននិងស្នាក់នៅទីក្រុងភ្នំពេញមានវិន័យពិសិដ្ឋមានចំណងចំណូលចិត្តខាងសិល្បៈគំនូតាំងពីក្មេងម្ល៉េះបន្តិចម្ដងយុវជនមកពីខេត្តសៀមរាបរូបនេះបានឈានជើងចូលរួមក្នុងការប្រកួតគំនូរហូតទទួលបានពានរង្វាន់ពី UNDP ផ្នែកសិល្បៈគំនូកាលពីឆ្នាំ2020សូមទស្សនាបទចការរៀបចំជូនដោយលោកចន្ទរាដូចតទៅមានវ័យ17ឆ្នាំយុវជនមានវិន័យពិសិដ្ឋបានមករស់នៅទីក្រុងភ្នំពេញជាមួយបងប្អូនក្នុងសង្កាត់អូរស័យខណ្ឌ7មករារាជធានីភ្នំពេញនៅពេលចូលរៀនដល់ថ្នាក់វិទ្យាល័យយុវជនសម្បល់ស្រអែមមានវិន័យពិសិដ្ឋមានដើមកំណើតនៅខេត្តសៀមរាបគឺជាកន្លែងដែលរូបគេបានយល់ដឹងពីចំណងចំណូលចិត្តរបស់ខ្លួនថាស្រឡាញ់ខាងគំនូរនិងសរសេរសៀវភៅផងដែរគំនូរដែលយុវជនមានវិន័យពិសិដ្ឋគូត្រូវបានចែកចេញជា2ប្រភេទគឺគំនូរគូដៃនិងគំនូរបែប Digital ជាសិស្សកំពុងសិក្សាផងនិងជាជាងគំនូរផងយុវជនរូបនេះបានឲ្យដឹងពីដើមចមនៃការគូរគំនូរថាគ្រាន់តែដឹងថាស្រឡាញ់ខាងគំនូរភ្លាមរូបគេបានសិក្សាពីវាបន្ថែមនិងអនុវត្តធ្វើវាតែម្ដងដែលនេះជាការចាប់យកឱកាសមិនឲ្យរំលងផុតខណៈគំនូរជាចំណងចំណុចចិត្តរបស់គេស្រាប់យើងអាចនិយាយបានថាខ្ញុំចូលចិត្តអាហ្នឹងខ្ញុំមានចំណងចំណុចចិត្តនឹងអាហ្នឹងស្រាប់ណាមួយខ្ញុំក៏អត់ចង់នៅចាំយូរឯងខ្ញុំប្រញាប់ចង់ធ្វើរឿងហ្នឹងឯងវាចេញជាផ្លូវការចេញជាលទ្ធផលមកហ្មងអញ្ចឹងខ្ញុំក៏សិក្សាពីវាហ្មងខ្ញុំដឹងថាខ្ញុំចូលចិត្តភ្លាមខ្ញុំរៀនពីវាភ្លាមហើយខ្ញុំធ្វើវាភ្លាមហ្មងតាមដែលខ្ញុំចាំបានប្រហែលជាខ្ញុំរៀនថ្នាក់ទី8ពេលហ្នឹងខ្ញុំចូលចិត្តគំនូរក្រោយមកក៏ថ្នាក់ទី10ទី9ហ្នឹងខ្ញុំរៀននៅសៀមរាបទេប៉ុន្តែនៅខាងសាលាគាត់មានបរៀនគំនូរតិចតួចនៅលើគ្រឹះអញ្ចឹងទៅខ្ញុំក៏បានចូលរៀនក្រោយមកក៏មានចំណុចចិត្តជាមួយនឹងគំនូរអាគីលិកដែលជាគំនូរមើលឃើញហ្នឹងហើយក្រោយមកទៀតក៏ខ្ញុំមកបំពេញហើយក៏រៀនពី Digital គំនូរហ្នឹងចឹងតែកាលណាមានចិត្តស្រឡាញ់ទោះមានផលលំបាកបន្តិចក្តីតែយុវជនមានវិន័យពិសិដ្ឋបញ្ជាក់ថានៅពេលបានគូគំនូរធ្វើឲ្យគេសប្បាយចិត្តនិងមានគំនិតច្នៃប្រឌិតថ្មីព្រមទាំងអាចបង្កើតនូវអ្វីដែលថ្មីថ្មីផងដែរសម្រាប់គំនូរវាជួយបានច្រើនដែរយើងអាចនិយាយបានថាដូចជាយើងមើលសភៅចឹងគំនូរវាជួងកែទៅវាអាចជួយយើងមានសុខចិត្តវាជួយយើងមានកណិតថ្មីនិយាយទៅផ្នែកគំនូរហ្នឹងគឺទៀមទាវជាងគេគឺកណិតឆ្នៃប្រឌិតចឹងការសិក្សាក៏ចឹងដែរវាក៏ត្រូវការកណិតឆ្នៃប្រឌិតថ្មីដែរដូចនេះវាក៏វាអាចបត់កលាគ្នាច្រើនជាមួយនឹងការសិក្សាដូចគ្នា
តាមរយៈគំនូបាននាំឲ្យចិត្តយុវជនដែលជាសិស្សវិទ្យាល័យបាក់ទូករូបនេះឈានជើងទៅកាន់ការប្រកួតមួយរបស់ UNDP កាលពីឆ្នាំ2023ឆ្លងកាត់ការប្រកួតយុវជនមានវិនពិសិដ្ឋបានឈ្នះពានរង្វាន់មួយដែរផ្នែកគំនូច្នៃប្រឌិតពី UNDP យុវជនមានវិនពិសិដ្ឋបានរៀបរាប់ពីគុណលឹះដែលនាំឲ្យរូបគេឈ្នះពានរង្វាន់ UNDP ថាមកពីគំនូរបស់គេមានបញ្ចូលគំនិតច្នៃប្រឌិតនិងបង្កើតថ្មីដែលមានភាពទាក់ទាញពេលហ្នឹងខ្ញុំក៏អត់ទៅនេះមិនដែរពួកអីពេលហ្នឹងតាមដែលខ្ញុំចាំច្បាស់គឺកំណូររបស់ខ្ញុំនៅទឹកស្ទើទឹកដៃប៉ុន្តែអាកំណត់គេអេធីលរបស់ខ្ញុំហ្នឹងគឺវាជួយច្រើនពេលហ្នឹងខ្ញុំគូកំណូរមួយដែលមានឈ្មោះដួងតារាហើយកំណូរហ្នឹងនិយាយពីមនុស្សស្រីម្នាក់នៅក្នុងហូកំណូរហ្នឹងចឹងទៅដែរនិយាយពីពន្លឺផ្កាយដែលខ្ញុំតំណាងមនុស្សស្រីម្នាក់ហ្នឹងគឺជាផ្កាយមួយដែលអាចគ្រប់គ្រងនៅពន្លឺរបស់ខ្លួនឯងនិយាយទៅគ្រប់គ្រងពលឺដោយខ្លួនឯងហ្មងអត់ចាំបាច់នរណាគេគ្រប់គ្រងគាត់ទេហើយគាត់នៅតែភ្លឺចឹងទោះតែទោះជាគេមើលអត់ឃើញគាត់ក៏ដោយភ្លឺរហូតតរតែមើលតរតែមានគ្រប់គ្នាមើលគាត់ចឹងការឈ្នះមួយហ្នឹងគឺទៅលើគេកំណត់គេអេធីលជាមួយនឹងការយើងនិយាយទៅជាមួយនឹងកលឹះនៃការគូរបស់យើងដែរជាសិស្សកំពុងសិក្សាថ្នាក់ទី11តែយុវជនរូបនេះបញ្ជាក់ថាអាចរកចំណូលបានខ្លះសម្រាប់ការសិក្សាព្រោះមានទទួលបានរង្វាន់ពីការប្រកួតនានានិងការបញ្ជាទិញមិនថាគំនូគូដៃនិងគំនូ Digital នោះទេទៅលើគំនូភាគច្រើនគឺខ្ញុំបានកម្រៃខ្លះពីការប្រកួតពីគូគំនូឯកេពីរចនាក្របឯកេអញ្ចឹងទៅបងភាគច្រើនតាមដែលពេញនិយមហ្មងគឺ Digitalនិយាយទៅភាគច្រើនគឺយើង digital យើងអាចថាគូបានលឿនជាងយើងស្រួលគូជាងហើយវាមានទីផ្សារច្រើនជាងពួកអីទៅលើកំណូសភៅឬក៏អីហ្នឹងគឺយើងត្រូវការ digital បើសិនជាគូនៅលើផ្ទាំងក្តារយើងត្រូវថតយើងត្រូវ print ច្រើនទៀតអញ្ចឹងយើងត្រូវការបច្ចេកទេសច្រើនទៀតក្នុងការធ្វើវាប៉ុន្តែបើ digital វិញយើងគូហើយយើងតឡើងប្រកាន់វាទៅយើងដាក់ទៅឲ្យគេហ្មងបានក្រៅពីសិល្បៈគំនូរយុវជនមានវិនពិសិដ្ឋមានស្នាដៃមួយទៀតគឺការនិពន្ធសិភើដែលមានចំណងជើងថាសំនាងខ្ញុំសិភើនេះបានរៀបរាប់ពីទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនដោយអប់រំកូននិងឪពុកម្ដាយឲ្យយល់ពីគ្នាឲ្យបានច្រើនសិភើមួយហ្នឹងខ្ញុំចង់ផ្សារភ្ជាប់ទំនាក់ទំនងរវាងឪពុកជាមួយនឹងឪពុកម្ដាយជាមួយនឹងកូនណាហើយយើងនិយាយជាប្រៀបធៀបបងយើងប្រៀបធៀបដាំឈើជាមួយនឹងដាំឈើហ្នឹងជាកូនហើយកលោដែលក្របដាំឈើហ្នឹងគឺជាឪពុកម្ដាយរបស់ពួកគាត់ហើយសភៅមួយហ្នឹងវានឹងអប់រំយើងច្រើនទៅលើឲ្យយើងមានការយល់ដឹងពីគ្នារវាងឪពុកម្ដាយជាមួយនឹងកូនសម្រាប់សភៅមួយហ្នឹងគឺចំណងជើងសំណាងខ្ញុំហើយយើងរៀបរាប់ដូចមុនហ្នឹងចឹងប៉ុន្តែសភៅមួយហ្នឹងខ្ញុំនិពន្ធតាំងពីថ្នាក់ទី10ហើយក្រោយមកក៏មកកាយវិវត្តសាថ្មីនៅថ្នាក់ទី11ហ្នឹងហើយក៏ឈានជើងបោះពុំហ្នឹងទៅទោះជាសុភើនិងគំនូអាចជួយដល់ការសិក្សារបស់យុវជនមានវិនពិសិដ្ឋតែយ៉ាងណានៅពេលរូបគេឡើងដល់ថ្នាក់ទី12ចំណងចំណុចចិត្តទាំងពីរនេះត្រូវផ្អាកសិនដែរផ្អាកសិនដោយសារពិសិដ្ឋបញ្ជាក់ថាត្រូវផ្ដោតលើការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិព្រោះទាំងគំនូនិងការនិពន្ធសុភើគឺមានផលប៉ះពាល់តិចតួចដល់ការសិក្សារបស់គេប៉ះពាល់តិចតួចទេបងពួកអីវាទៅតាមការបែងចែករបស់យើងដែរបើយើងបែងចែកត្រូវក៏ត្រូវតែតាមនេះទៅនិយាយការប៉ះទៅគឺខ្ញុំរៀបចុងការទៅក៏ខុសតិចតួចដែរអញ្ចឹងវាក៏អាចប៉ះពាល់ដល់ការសិក្សាយើងដែរតែ
អឺដូចអ្នកគ្នាដឹងចឹងចឹងឆ្នាំក្រោយទី12អញ្ចឹងខ្ញុំផ្អាកទៅលើការនឹងទាំងអស់ហើយយើងបន្តសិក្សាបន្ថែមអញ្ចឹងប៉ុន្តែយើងប្រហែលជាអត់ទទួលនៅក្នុងការគូគំនូរឬក៏ដាក់ចូលប្រកួតទៀតទេពួកខ្ញុំត្រូវផ្ដោតទៅលើការសិក្សាបន្តក្រោយមកបានខ្ញុំចូលនៅក្នុងសកលវិទ្យាល័យនៅផ្នែកគំនូរហ្នឹងហើយខ្ញុំរៀនបន្ថែមជាមួយនឹងគំនូរ Digital គំនូរមើលឃើញដែលយើងគូលើ Canvas ហ្នឹងបន្ថែមទៀតហើយខ្ញុំក៏មានជាមកការជាក្រុមមួយសម្រាប់បរិញ្ញាគ្នាទៅវិញទៅមកផងដែរហើយយើងក៏មានជាផេកជាក្រុមដូចគ្នាបទពិសោធន៍ជីវិតលោកតមិនីនាយកប្រតិបត្តិអង្គការក្តីករណីបានទទួលពានរង្វាន់ចំនួន2កាលពីឆ្នាំ2023ស្ដីពីការទប់ស្កាត់អំពើប្រល័យពូជសាសន៍និងពានរង្វាន់ Rafael Limkin ពីការិយាល័យអង្គការសហប្រជាជាតិចំណាយពេលជិត20ឆ្នាំក្នុងការងារផ្សះផ្សារបួសផ្លូវចិត្តដល់ជនរងគ្រោះក្នុងរបបខ្មែរក្រហមលោកតមិនីបានចាត់ទុកពានរង្វាន់ទាំងពីរនេះថាជាមោទនភាពរបស់ខ្មែរក្នុងការផ្សះផ្សាជំនួសដោយជោគជ័យសូមស្ដាប់នាទីបទពិសោធន៍ជីវិតរៀបចំជូនដោយអង្គប៊ុនថនដូចតទៅលោកតឹមមីនីគឺជាកូនកសិករនិងមានមុខរបរបន្ថែមមួយទៀតគឺកាត់ដេរពីលើមុខរបរធ្វើស្រែចម្ការនៅខេត្តត្បូងឃ្មុំលោកមានបងប្អូនបង្កើតចំនួន6នាក់នៅក្នុងនោះមានតែលោកម្នាក់ប៉ុណ្ណោះដែលបានរៀនខ្ពស់ជាងគេរហូតដល់ចប់ថ្នាក់អនុបណ្ឌិតដោយមានចំណងចំណូលចិត្តខាងការងារសង្គមស្រាប់លោកតឹមមីនីបានចាប់យកមុខជំនាញខាងសង្គមវិទ្យាដែលទទួលបានអាហារូបករណ៍ពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញប៉ុន្តែចំណែកខ្ញុំគឺខ្ញុំមិនបោះបង់ចិត្តមួយគឺថាមិនបោះបង់អញ្ចឹងហើយក៏ជាខំតស៊ូរហូតទៅបានមករៀននៅទីក្រុងភ្នំពេញបាទហើយនៅក្នុងទីក្រុងភ្នំពេញទីសោតគឺខ្ញុំមិនសូវមានថវិកាគ្រប់គ្រាន់អញ្ចឹងយើងជាឱកាសជាសំណាងល្អដែរដែលខ្ញុំបានទទួលការផ្ដល់ឲ្យការស្នាក់នៅបាទនៅក្នុងវត្តមួយនៅក្នុងទីក្រុងភ្នំពេញបាទកាលដូចឆ្នាំ1979លោកតឹមមីនីថ្វីត្បិតតែមិនបានរងគ្រោះដោយផ្ទាល់ពីរបបខ្មែរក្រហមក៏ពិតមែនតែភាពឈឺចាប់និងការបាក់ស្បាតដែលបានបន្សល់ទុកពីរបបអោខ្មៅមួយនេះនៅតែបានដិតដាមក្នុងអារម្មណ៍របស់យុវជនដែលកើតក្រោយរបបកម្ពុជាប្រជាធិបតេយ្យរូបនេះគឺតាមរយៈការដំណើរប្រាប់តគ្នាពីជនរងគ្រោះនៃរបប3ឆ្នាំ8ខែនិង20ថ្ងៃជាទូទៅគឺប្រជាពលរដ្ឋយើងនៅក្នុងប្រទេសកម្ពុជាឲ្យតែគាត់ដូចនៅគឺតែងតែរងផលប៉ះពាល់ហើយសម្រាប់ដីឡៃគ្រួសារខ្ញុំសម្រាប់បងប្អូនបកើតគឺមិនមានទេប៉ុន្តែសម្រាប់តែក្រុមគ្រួសារទាំងមូលបាទជាបងប្អូនឪពុកម្ដាយខ្ញុំបាទពួកខ្ញុំធ្លាប់បានឮពីជីដូនពីជីតារបស់ខ្ញុំបានប្រាប់បាទអញ្ចឹងគាត់បានបាត់បង់កូនរបស់គាត់ដែលជាត្រូវជាអ៊ំជាពូរបស់ខ្ញុំហ្នឹងចំនួន3រូបបាទហើយកាលពីសម័យនោះគាត់គឺពីររូបគាត់គឺជាមន្ត្រីរាជការនៅរបបចាស់របបពណុលបាទដែលគាត់ជាសាស្ត្រាចារ្យផងក្នុងរយៈពេលជិត20ឆ្នាំមកនេះលោកតឹមមីនីបានធ្វើការងារដោយមិនខ្លាចនឿយហត់និងបានបដិញ្ញាចិត្តខ្ពស់ដើម្បីដោះស្រាយរឿងរ៉ាវអតីតកាលពិសេសផលប៉ះពាល់ដោយសាររបបខ្មែរក្រហមលោកបានចុះទៅធ្វើការងារនៅក្នុងតំបន់ផ្សេងផ្សេងទូទាំងប្រទេសដើម្បីបង្កើតជាទីកន្លែងដែលមានសុវត្ថិភាពសម្រាប់អ្នករស់រានមានជីវិតនិងក្មេងជំនាន់ក្រោយដើម្បីពិភាក្សាអំពីអក្រកម្មដែលប្រព្រឹត្តក្នុងសម័យខ្មែរក្រហមទោះបីខ្ញុំមិនទាន់បានចូលរួមនៅក្នុងការងាររបស់អង្គការក្តីករណីប៉ុន្តែខ្ញុំក៏តែងតែបានឮបាទនៅរឿងរ៉ាវបាទដែលឪពុកម្ដាយខ្ញុំបានប្រាប់ឬជាដូនតាខ្ញុំបានប្រាប់ពីទុក្ខលំបាកទាំងអស់ហ្នឹងហើយធ្វើឲ្យវាដិតនៅក្នុងអារម្មណ៍របស់ខ្ញុំ
អញ្ចឹងជាឱកាសមួយដែរនៅពេលខ្ញុំបានចូលនៅមហាវិទ្យាល័យខាងផ្នែកសង្គមវិទ្យាហ្នឹងខ្ញុំក៏បានបន្ថែមនៅកម្លាំងឬធម៌ពលមួយទៀតសម្រាប់ខ្ញុំនៅក្នុងការស្វែងរកកិច្ចការងារណាមួយដែលខ្ញុំអាចចូលរួមនៅក្នុងសង្គមជាតិរបស់យើងអញ្ចឹងជាចុងក្រោយខ្ញុំបានបង្កើតនៅអង្គការមួយដែលមានឈ្មោះថាអង្គការក្តីករណានេះឯងមែនតើខ្ញុំដាក់ពាក្យជាភាសាខ្មែរបាទដោយសារតែវាជាអង្គការក្នុងស្រុកបាទហើយអង្គការក្តីករណានេះនៃដែលយើងអាចបកស្រាយសម្រាយទៅមានន័យថាយើងចង់ឲ្យអ្នកដែលគាត់មានបញ្ហានោះណាអ្នកដែលមានទុក្ខជួបលំបាកឬក៏មានបញ្ហាលំបាកពីមុនមកនោះបានសុខបច្ចុប្បន្នលោកទឹមមីនីគឺជានាយកប្រតិបត្តិអង្គការក្តីករណាគឺជាអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយដែលជួយសម្រួលដល់ការងារសាស្ត្រជាការរៀនសូត្រពិសេសទាក់ទងនឹងការទប់ស្កាត់អុក្រិតកម្មនានានាពេលអនាគតទន្ទឹមនឹងគ្នានេះលោកក៏បានចូលរួមជាមួយបណ្ដាញក្នុងតំបន់និងអន្តរជាតិដើម្បីសហការប្រយុទ្ធប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សនិងអំពើប្រល័យពូជសាសន៍ដែលជាបញ្ហាសកលមានកិច្ចការមួយចំនួនដែលខ្ញុំបានធ្វើហើយមែនតែនជាកិច្ចការសាមញ្ញៗប៉ុន្តែធ្វើជាប់ចំណិតជាប្រចាំកិច្ចការសំខាន់នោះគឺយើងចូលរួមនៅក្នុងការងារផ្សះផ្សាផ្លូវចិត្តជនរងគ្រោះក៏ដូចអ្នករស់រានមានជីវិតកាលពីសម័យខ្មែរក្រហមតាមរយៈលើកទឹកចិត្តឲ្យពួកគាត់នៅក្នុងការជជែកបាទអំពីរឿងរ៉ាវដែលបានកើតឡើងហើយបើតាមយើងនិយាយថាតាមផ្នែកចិត្តសាស្ត្រគឺនៅពេលដែលយើងមានរឿងរ៉ាវជាកង្វល់រឿងរ៉ាវដែលជាទុក្ខលំបាកនៅក្នុងចិត្តបើសិនជាយើងទ្រាំលាក់ទុកនៅក្នុងចិត្តនេះគឺវាមិនអាចនឹងធូរស្បើយបានទេអញ្ចឹងអ្វីដែលយើងមើលឃើញគឺយើងលើកទឹកចិត្តរបស់ពួកគាត់គ្រប់គ្រងពួកគាត់បាទតាមរយៈការជជែករឿងរ៉ាវឬទំលាយរឿងរ៉ាវទាំងអស់ហ្នឹងចេញមកខាងក្រៅបាទហើយជាមួយនឹងកូនចៅរបស់គាត់បាទឬក៏យុវជនជំនាន់ក្រោយបាទដើម្បីពួកគាត់បានស្ដាប់ហើយនឹងបង្ហាញនៅការគ្រប់គ្រងក៏ដូចជាការយល់ចិត្តបាទទៅដល់ឪពុកម្ដាយឬជីដូនជីតាដែលគាត់បានឆ្លងកាត់ការពីសម័យនេះក្នុងនាមជាអ្នកផ្សះផ្សារបួសផ្លូវចិត្តដល់ជនរងគ្រោះពីរបបខ្មែរក្រហមក្រៅពីបានជួបជនរងគ្រោះតើលោកធ្លាប់បានជួបជាមួយអតីតកម្មាភិបាលខ្មែរក្រហមដែរឬទេហើយពួកគេមានអារម្មណ៍បែបណានៅពេលរំលឹកដល់រឿងនេះអរគុណច្រើនចំពោះសំណួរនេះសំណួរល្អមែនទែនបាទបើយើងនិយាយពីការងារផ្សះផ្សាគឺយើងមិនអាចផ្សះផ្សាតែភាគីម្ខាងទេបាទនៅក្នុងសង្គមមួយយើងមានក្រមជាច្រើនដើម្បីឲ្យសង្គមនឹងរស់នៅប្រកបដោយសន្តិភាពគឺថាយើងត្រូវតែរស់នៅជាមួយគ្នាដោយភាពចម្រុះបាទហើយអាចរស់នៅជាមួយគ្នាបានត្រឡប់មកវិញតេតងទៅនឹងគេថាអតីតកម្មាភិបាលខ្មែរក្រហមគេហៅថាមួយផ្នែកទៀតជ្រុងមួយទៀតដែលយើងមិនអាចចោលបានទេហើយសម្រាប់ខ្ញុំមានការចាប់អារម្មណ៍ទៅលើប្រធានបទនេះហើយយើងក៏បានធ្វើកន្លងមកច្រើនដែររហូតដល់យើងមានគម្រោងមួយដែលយើងមានឈ្មោះថាកិច្ចសន្ទនារវាងជនរងគ្រោះនិងអតីតកម្មាភិបាលខ្មែរក្រហមអង្គការក្តីករណីយើងបានធ្វើហើយកាលនោះសហការជាមួយនឹងអង្គការ TPO បាទដែលគាត់មានជំនាញក្នុងការជួយគ្រប់គ្រងផ្នែកហៅថាសុខភាពផ្លូវចិត្តអញ្ចឹងយើងបានធ្វើដោយជោគជ័យមែនតើរវាងឲ្យពួកគាត់បានជួបមុខគ្នាបាទហើយជជែកគ្នាដោយផ្ទាល់ហើយគោលដៅសំខាន់គឺយើងចង់ដឹងការពិតបាទហើយនឹងស្វែងយល់បាទថាហេតុអីបានវាកើតឡើងបាទ
ចឹងនៅក្នុងហ្នឹងគឺថាទាំងភាគីជនរងគ្រោះគាត់ចង់ដឹងគាត់បង្ហាញថាគាត់ចង់ដឹងថាតើឪពុករបស់គាត់ឬក៏ប្តីរបស់គាត់ហ្នឹងត្រូវបានយកទៅកន្លែងណាព្រោះត្រូវបានយកចាប់ទៅបាទចាប់ទៅហើយតើមានរឿងអីកើតឡើងចំពោះគាត់បាទហើយសម្រាប់ភាគីអតីតកម្មាភិបាលខ្មែរក្រហមបាទក៏គាត់មានការបានបង្ហាញនឹងការសោកស្ដាយហើយនឹងបង្ហាញនៅរឿងរ៉ាវដែលបានកើតឡើងហ្នឹងជូនទៅដល់ភាគីជនរងគ្រោះបាទដើម្បីឈានទៅរកការផ្សះផ្សាគ្នាតាមរយៈកិច្ចខិតខំប្រឹងប្រែងលោកទឹមមីនីត្រូវបានគេទទួលស្គាល់ការងាររបស់លោកនិងបានជ្រើសរើសជាម្ចាស់ពានរង្វាន់ស្ដីពីការទប់ស្កាត់អំពើប្រល័យពូជសាសន៍និងពានរង្វាន់ Rafael Limkin ដែលចេញឲ្យដោយការិយាល័យអង្គការសហប្រជាជាតិស្ដីពីការទប់ស្កាត់អំពើប្រល័យពូជសាសន៍នៅទីក្រុងញូវយ៉កនៅឆ្នាំ2023ខ្ញុំបានធ្វើការទៅលើយុវជនក៏ដូចជាសិស្សសាលាមានតាមវិទ្យាល័យក៏ដូចមហាវិទ្យាល័យបាទជាច្រើនរយៈកាលជាង20ឆ្នាំនេះគឺយើងបានធ្វើច្រើនរីកសុសាយសឹងតែទូទាំងប្រទេសតែម្ដងបាទដូចខ្ញុំបាននិយាយមែនគឺយើងធ្វើតិចប៉ុន្តែជាប្រចាំបាទអញ្ចឹងហើយជាមោទនភាពហើយមោទនភាពដែលទទួលបានពានរង្វាន់នេះជាមោទនភាពសម្រាប់យើងទាំងអស់គ្នាបាទមិនមែនមោទនភាពសម្រាប់ខ្ញុំម្នាក់ឬក៏អង្គការក្តីកណាម្នាក់ទេគឺជាមោទនភាពសម្រាប់ជាតិយើងបាទដែលយើងបានបង្ហាញឲ្យអន្តរជាតិឃើញថាយើងជាជនជាតិខ្មែរអាចមានសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាអតីតកាលរបស់យើងបាទដោយខ្លួនយើងពីព្រោះថាពានរង្វាន់នេះគឺមិនមែនគេជ្រើសរើសតែក្នុងប្រទេសកម្ពុជាយើងទេមានន័យថាទូទាំងពិភពលោកអញ្ចឹងហើយវាជាមោទនភាពខ្មែរយើងមួយបាទដែលអាចជាប់ជាពានរង្វាន់សម្រាប់គេហៅថា for champion for the prevention ហើយនិង champion of Rafael Limkin នៅក្នុងឆ្នាំ2023ថ្មីៗនេះដោយលោកដឹងហើយថាសាលាក្តីខ្មែរក្រហមបានបិទបញ្ចប់រួចអស់ហើយតាំងពីពាក់កណ្ដាលឆ្នាំ2024នេះចំពោះការកាត់ទោសមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហមបន្ទាប់ពីបានប្រើពេលជិត20ឆ្នាំតើអង្គការក្តីករណារបស់លោកក៏ត្រូវបាត់ដែរឬក៏នៅតែបន្តសកម្មភាពទៅមុខទៀតបាទថ្មីត្បិតតែតុលាការបានបញ្ចប់ប៉ុន្តែការងារគេហៅថាដោះស្រាយអតីតកាលនេះវាមិនអាចបញ្ចប់ទៅតាមតុលាការទេព្រោះអីការងារកសាងសន្តិភាពការងារដោះស្រាយនៅយុត្តិធម៌អន្តរការនេះវាជាគេហៅថា process វាជា process ហើយសូម្បីតែតុលាការខ្លួនឯងក៏លោកនឹងដែរថាបន្ទាប់ពីតុលាការបញ្ចប់ហើយនឹងមានវិធានការសេសសល់ហើយវិធានការសេសសល់ក៏នឹងមានកម្មវិធីបន្តបន្ទាប់ទៀតដើម្បីធ្វើយ៉ាងណាជាមរតកសម្រាប់ក្មេងៗជំនាន់ក្រោយដើម្បីការរៀនសូត្របាទដូច្នេះសម្រាប់អង្គការក្តីកណានៅតែបន្តកិច្ចការងារនេះបាទហើយនឹងធ្វើការងារដែលសេសសល់ការងារណាដែលមិនទាន់បានបំពេញហើយចំពោះរូបលោកវិញតើលោកទឹមមីនីមានគោលដៅជីវិតទៅថ្ងៃមុខយ៉ាងដូចម្តេចថានឹងមានបំណងផ្លាស់ប្ដូរការងារនេះទៅរកការងារថ្មីដែរឬទេបាទខ្ញុំនៅតែស្រឡាញ់ការងារដែលខ្ញុំកំពុងធ្វើបច្ចុប្បន្នបាទហើយជាពិសេសគឺការងារដែលពាក់ព័ន្ធទៅនឹងការកសាងសន្តិភាពបាទពីព្រោះខ្ញុំជាមនុស្សមួយដែល
តាំងពីក្មេងមកគឺចូលចិត្តបាទនៅក្នុងការធ្វើការបែបហ្នឹងបាទចង់ឃើញមនុស្សយើងគ្រប់រូបបាទគាត់នោះនៅបាទដោយមានសេចក្តីសុខបាទទាំងផ្លូវកាយផ្លូវចិត្តបាទដូច្នេះហើយជាចំណងចំណុចចិត្តរបស់ខ្ញុំហើយខ្ញុំក៏មិនមានផែនការនៅក្នុងការផ្លាស់ប្ដូរដែរទោះបីខ្ញុំបញ្ចប់ពីក្តីកាណាទៅប៉ុន្តែសម្រាប់ការងារជាបុគ្គលក៏ខ្ញុំនៅតែបន្តតាក់ទងនឹងកិច្ចការងារសន្តិភាពនឹងដែរបាទលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃទី22ខែសីហាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់អគ្គនធិវ័នដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសលោកខ្ញុំអោសស្រីពេជ្រនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា